បាទសួស្តីបាទពុកម៉ែបងប្អូនបាទខានចូលព្រៃមករយៈឯងដោយសារបញ្ហាថ្លោះដៃហើយថ្លោះកកបាទដល់ឥឡូវអបសុកពេកគិតថាបាទអើតអើតព្រៃក្បែរភូមិបន្តិចបាទហើយមកមួយបាទនោះដៃគូរត់ទៅមុខបាត់ហើយឥឡូវធ្វើដំណើរតាមផ្លូវរទេះនិយាយរួមផ្លូវរទេះបាទឥឡូវរៀងធំជាងមុនណាក៏មុនតូចឥឡូវឡានបើកកើតបាទដោយសារមានរទេះបើកទៀតនេះមានមកគុំមកគុំដែរបងប្អូនអូយមានជុំមួយដែរបងប្អូននេះបាទជុំអត់សូវស្អាតទេបាទធម្មតាអើតឃើញមួយទេចាំមើលនេះមានមកគុំមកគុំបងប្អូនតាមផ្លូវរទេះបាទដើរនេះហាត់ប្រានតិចណាចាំមើលទៅដល់មុខឃើញអីប្លែកចាំថតបង្ហាញទៀតបងប្អូននេះផ្លូវរទេះបាទមិញថារ stop វីដេអូសិនឥឡូវថតបង្ហាញបងប្អូនបាទពីផ្លូវរទេះភូមិខ្ញុំហ្មងទៅបាទមិញនេះហើយស្អីតំណងម៉េះមានចង្វាមានអីដែរនេះបាទបាទបងប្អូនដើរមកដល់បាទគុំនេះមានបាទឫស្សីមួយជួរដែរបាទហើយមែកខាងលើបាទគេកាប់ឆ្កាបាទអស់បដាបដាហើយបងប្អូនតិចទៀតគេកាប់ដុតចោលហើយបាទហើយនេះខ្ញុំដើរមកអើតឃើញបាទនេះមួយនប់ឫស្សីបងប្អូននេះបោះបុកបាទដើមថ្នោតបាទបុគ្គលថ្នោតនេះដើមថ្នោតទេបងប្អូនបាទនេះឥឡូវឃើញមួយមិនដឹងថានៅកពូលអត់ទេតែដឹងថាបុកណែនប៉ែះហ្មងបងប្អូននេះណែនប៉ែះឥឡូវមានតែដាប់យកសិនអត់ពិបាកយកទេពូដាប់តែបន្តិចបានបាទអញ្ចឹងចាំមើលពេលយកបានហើយចាំខ្ញុំបាទថតបង្ហាញបាទខាងចុងវីដេអូបាទឥឡូវខ្ញុំធ្វើការយកសិនបងប្អូនបាទបាទមិនគិតថាស្រួលយកទេបងប្អូនតែដល់ពេលយករៀងតឹងដែរបាទពួកកន្លែងតលបាទកពូលដូចនៅមកល្មមដែរដោយសារបុកហ៎បងប្អូននេះខ្ញុំកាត់កន្លែងរឹសបាទបុកចឹងបាទមើមល្អបាទស្អាតតែបងប្អូនស្អាតតែមានខ្នែងខាងនេះ2បាទបើខាងនេះ2ទៀតមកស្អាតមើលសម្អាតហើយបងប្អូនឫស្សីចាស់ល្អហើយនប់បើនៅប៉ុណ្ណឹងហើយបុកប៉ុណ្ណេះទៀតបាទគឺកំពូលនៅស្អាតហើយបាទប៉ុណ្ណឹងគឺស្អាតពិសេសបាទអត់បាក់កំពូលទេណាបងប្អូនសុខចិត្តបាទរិញបាទនឹងឲ្យមើលបានឲ្យប្លែកទៀតចាំខ្ញុំបង្ហាញបន្តទៀតបងប្អូនបាទបាទដុំនេះមានប្រហែលគុំទៀតដែរបងប្អូនបាទហើយនេះមកអើតមើលគុំនេះមិញបាទក្បែរកន្លែងគេកាយបកដីបកអីចឹងហើយនោះសមុទ្រត្រីបងប្អូនបាទប្រភេទបែបត្រីក្រាញ់ត្រីអីណានោះមាត់ពេញហ្នឹងហើយនេះមកមួយដៃគូបាទខ្ជិលនេះខ្ជិលដល់ហើយឥឡូវនេះឃើញមួយបងប្អូននេះ មិនដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេណាតែមើលទៅដូចរៀងដូចអាប់ដែរមើលទៅបងប្អូនអញ្ចឹងថ្ងៃនេះធ្វើការធ្ងន់ហើយហើយធានាថាពិបាកយកព្រោះណែនល្អដែរប៉ុន្តែនៅខាងមែនតែគុំដែលត្រូវដាប់យកគឺនៅជ្រៅបាទឥឡូវខ្ញុំមកធ្វើការឆ្កាកាត់សិនបាទបងប្អូនមកហត់ធំយកបានណានេះបងប្អូនមើលពីចេះទៅហំដល់ណាដល់បែរចំហេវបដ ாய் អុយចុងបាទបានមកហត់ធំចាំបើឃើញចេះបងប្អូនបិទចិត្តឈឹងចឹងមិនថាបត់កវៀនទៅណាទៀតហើយធំល្អទៅនេះនេះកន្លែងរឹសគេនេះមល្អហើយមិនស្រួលយកទេបងប្អូនបាទមួយកាប់ការវាលំវឹងហើយដល់បានមកចឹងអីពីណាមិនអស់កម្លាំងបងប្អូនទាំងល្វើយហ្មងបាទហ្នឹងហើយមិញបានប្រភេទនប់ពិសេសមួយដែរបងប្អូនជាប់គ្នាមិញហ្នឹងនេះនប់តែកន្លែងនេះនៅខ្ចីពេកខ្ញុំឆ្កឹះមកបាក់ផងស្អាតណាស់នប់នេះប្លែកកម្រមានណានប់ចេះបងប្អូននេះបងប្អូនឃើញនេះកន្លែងនេះកន្លែងវ័នបាទមួយខាងនេះមួយដាច់គ្នាតែជាមួយខ្ញុំយកទុកយកទៅសម្អាតប្រភេទនប់នេះក៏មិនខ្ចីដែរបងប្អូនតែប្រភេទនប់អត់កពូលនប់មានតែភ្នែកទេបងប្អូនប្រភេទនប់ហ្នឹងកម្រខ្ញុំនៅផ្ទះមានមួយដែរបាទអត់មានកពូលទេតែអត់បាក់កន្លែងនេះបាក់បើខ្ញុំអត់ឆ្កឹះក៏អត់អីដែរទុកយូរស្ងួតលេងអីហ្នឹងហើយឡូវសន្មត់ថាអត់មានបានអីទេចាំមើលទៅមុខបន្តទៀតសិនបើបានអីប្លែកទៀតចាំបង្ហាញនៅខាងចុងវីដេអូបងប្អូនឡូវបានមកហត់ធំបាទនេះបងប្អូនបានតែមួយនឹងទេថ្ងៃហ្នឹងបាទឥឡូវសម្អាតហើយទុកខ្នាតវែងអញ្ចឹងចាំមើលស្ងួតតិចកាត់ធំនេះបាទយកទៅសាងជាចម្លាក់បាទប្រភេទនប់ឫស្សីចាក់គុលថ្នោតបាទចាក់លឹងបាទណែនក្តន់ណាបងប្អូនបាទហើយនៅកពូលទៀតគឺមិនថាមិនធម្មតាទេបាទគ្រាន់តែនប់ឫស្សីហ្នឹងគឺកម្រមួយហើយនៅចាក់គុលថ្នោតទៀតបាទរឹតតែពិសេសរឹតតែកម្រទៀតណាបាទហ្នឹងហើយចឹងអត់មានអីច្រើនទេគ្រាន់តែបង្ហាញអំពីនប់ឫស្សីចាក់គុលថ្នោតបាទអញ្ចឹងវីដេអូខ្ញុំបាទគឺមានតែប៉ុណ្ណឹងបាទសូមអរគុណច្រើនសូមជម្រាបលាបាទជួបគ្នាវីដេអូក្រោយទៀត។